ស្រីលះដែលចិត្តទំលាយថាមកពីប្តីផុតក្បត់ទើបនាងសម្រេចលែងលះទោះបីជាបានលែងលះជាមួយនឹងអតីតស្វាមីអស់មួយរយៈពេលទៅហើយក្តីក៏តារាចម្រៀងទូស្រីលះមិនដែលបានប្រាប់ពីបញ្ហាជំរឿក្នុងការសម្រេចចិត្តលែងលះគ្នាជាមួយនឹងអតីតស្វាមីជាជនជាតិបរទេសនោះទេប៉ុន្តែពេលខ្លះទូស្រីលះធ្លាប់បានបង្ហាប់ថាដោយការទ្រាំរស់នៅជាមួយគ្នាលែងបានទៀតទើបនាងសម្រេចចិត្តព្រមប្តិតមេដៃលែងលះតាមសំណើអតីតស្វាមីយ៉ាងណាមិញស្រាប់តែការពីពេលថ្មីៗនេះតារាចម្រៀងមេម៉ាយកូនមួយរូបនេះហាក់ត្រូវបានអតីតកាលរបស់នាងបន្តស្ថិតក្នុងការចងចាំទើបទូស្រីលះបានទម្លាយពីមូលហេតុនៃការលែងលះនេះក៏ព្រោះស្វាមីរបស់នាងក្បត់ផិតមានស្រីនៅក្នុងសំណេរយ៉ាងវែងទម្លាយពីភាពក្បត់ផិតរបស់ស្វាមីទូស្រីលះបានរៀបរាប់បែបនេះថាប្អូនពៅរបស់ខ្ញុំតែងតែសួរខ្ញុំថាហេតុអ្វីបានជាខ្ញុំអាចឈប់បានដោយគេឆក់យកអតីតគ្រួសាររបស់ខ្ញុំហើយរកខ្ញុំនៅឡើយបន្តតព្រោះដែលថ្លៃគឺគ្មានថ្ងៃធ្វើឲ្យប្រពន្ធខ្លួនទឹកភ្នែកស្រែករកប្តីរយប់រូបខ្ញុំសុខចិត្តដេកអោបទុកជាច្រើនឆ្នាំរងចាំបាក់ទ្វារឲ្យគេជាប្តីមិនដែលស្គាល់ថាដាល់ចាយលុយបំផ្លាញឬមានមិត្តភក្តិជោបាឬក៏ទៅបង្កបញ្ហាឲ្យគ្រួសារមានទុកនៅសុខសុខស្រីរបស់គេបរិហារគេខ្ញុំជាប្រពន្ធដោយបំពេញហ៊ានធ្វើរូបខ្ញុំនិងកូនទទួលដោយការរងទុកជាច្រើនឆ្នាំរូបខ្ញុំក៏កើតជំងឺវិបត្តិផ្លូវចិត្តខ្លាចនឹងជួបមនុស្សខ្លាចនឹងគេសួររងការប៉ះពាល់ផ្លូវចិត្តជាច្រើនខែជាយាមកែហើយកិច្ចពីខ្លួនដែលឈឺមួយនេះរូបខ្ញុំបានទទួលអ្វីខ្លះក្រៅពីទុកលំបាកក្រៅពីគេឆក់យកអតីតប្តីយើងទាំងដែលយើងមិននឹងថារូបគេរួមគំនិតក្បត់យើងជាប្រពន្ធនេះគឺជារឿងរ៉ាវពិតប្រាកដរបស់តារាចម្រៀងទូស្រីលះជាមួយនឹងអតីតស្វាមី